្ញុំបាទសូមធ្វើការអនុញ្ញាតគោរពនិងជម្រាបសួរពុកម៉ែបងប្អូននិងទស្សនិកជនជាទីគោរពថ្ងៃនេះជួបជាមួយនឹងខ្ញុំបាទ MC Play ខ្ញុំបាទសូមលើកយកនិជោគចេតារាសីប្រចាំថ្ងៃអង្គារថាតើនៅក្នុងថ្ងៃនេះដួងរាសីរបស់ពុកម៉ែបងប្អូនប្រែប្រួលផ្លាស់ប្ដូរទៅជាយ៉ាងដូចម្ដេចនោះដើម្បីកុំឲ្យខាតពេលវេលាយូរនោះសូមអញ្ជើញរីករាយសន្តានជាមួយនឹងខ្ញុំបាទដូចតទៅសម្រាប់អលងអ្នកដែលកើតឆ្នាំជូតកណ្ដុលមាសអបរាជចិញ្ចឹមនំលៀបនំជ័យនំសុភមង្គលប្រាថ្នាអ្វីបានសម្រេចហើយអនាគតខ្លាយជាអ្នកមានទ្រព្យស្ដុកស្ដំម៉ោងនំលៀបសំណាងគឺម៉ោង5ព្រឹកដល់ម៉ោង6ល្ងាចពណ៌នំលៀបសំណាងគឺពណ៌ស្វាយនិងពណ៌ឈាមជ្រូកលេខនំលៀបសំណាងគឺលេខ24និងលេខ68សូមខមមិនលេខ999យកលៀបសម្បត្តិទេវតាទ្រព្យមានបារមីស័ក្តិណាសេចេញភ្លាមៗទំនេរទីឆត់បំផុតនឹងមានសំណាងល្អនឹងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចូលហោហៀសម្រាប់ឆ្នាំជូតនៅថ្ងៃនេះលោកអ្នកមានអារម្មណ៍ភ្លឺថ្លាហើយជាពិសេសអាចមានដំណឹងល្អថែមទៀតក្រៅពីនេះបើមានការប្រកបការងារតែងតែត្រូវជាវាយនាយឬអ្នកគ្រប់គ្រងពេញចិត្តដែលផ្ដល់ផលប្រយោជន៍អ្វីមួយឲ្យសប្បាយចិត្តចំពោះអ្នកប្រកបមុខរបររកស៊ីជួញដូរមានការចម្រើនលូតលាស់និងបច្ចង់រើសទីកន្លែងលក់ដូរឬផ្លាស់ប្ដូរកន្លែងលក់ដូរថ្មីអ្វីមួយតែងតែផ្ដល់ផលល្អរីឯបញ្ហាស្នេហាប្រុសស្រីមានការស្រស់ស្រាយនិងផ្អែមល្ហែមល្អចំពោះគ្នាប្រពៃណាសម្រាប់អលងអ្នកដែលកើតឆ្នាំឆ្លូវកូននំលៀបនំជីនំសុភមង្គលប្រាថ្នាអ្វីបានសម្រេចហើយអនាគតខ្លាចជាអ្នកមានទ្រព្យស្ដុកស្ដំម៉ោងនំលៀបសំណាងគឺម៉ោង5ព្រឹកដល់ម៉ោង7យប់ពណ៌នំលៀបសំណាងគឺពណ៌លឿងនិងពណ៌ក្រហមលេខនំលៀបសំណាងគឺលេខ35និងលេខ52សូមខមមិនលេខ168យកលេខសម្បត្តិទេវតាទ្រព្យមានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមៗទំនេរទីឆត់បំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចូលហោហៀចំពោះឆ្នាំឆ្លូវនៅថ្ងៃនេះបើលោកអ្នកមានការចាត់ចែងកិច្ចការងារចាស់ឬក៏កិច្ចការងារដែលនៅសេសសល់ពីមុនមកតែងតែផ្ដល់ផលល្អនៅពេលក្រោយវិញជានិច្ចចំពោះអ្នកប្រកបមុខរបររកស៊ីជួញដូរមានការចម្រើនលូតលាស់ទៅមុខដូច្នោះជាឱកាសល្អក្នុងការផ្លាស់ប្ដូរមុខរបរឬបើកធ្វើចំនួនតូចធំបំផុតសម្រាប់ការធ្វើដំណើរទីជិតឆ្ងាយជួបសេចក្តីសុខខ្សែមខ្សានដោយស្បមួយដងរីឯសម្ព័ន្ធស្នេហាប្រុសស្រីមានភាពយកចិត្តទុកដាក់និងផ្អែមល្ហែមល្អចំពោះគ្នាប្រពៃសម្រាប់អលងអ្នកដែលកើតឆ្នាំខាលខ្លាសេដ្ឋីចិញ្ចឹមមានប្រាជ្ញាឆ្លាតវៃមានគំនិតភ្លឺថ្លាហើយអនាគតខ្លាញ់ជាអ្នកមានអំណាចនិងទ្រព្យស្ដុកស្ដំម៉ោងនំលៀបសំណាងគឺម៉ោង6ព្រឹកដល់ម៉ោង9យប់ពណ៌នំលៀបសំណាងគឺពណ៌សនិងពណ៌ក្រហមលេខនំលៀបសំណាងគឺលេខ89និងលេខ69សូមខមមិនលេខ898យកលៀបសម្បត្តិទេវតាទ្រព្យមានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមៗទំនេរទីឆត់បំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចូលហោហៀចំពោះឆ្នាំខាលនៅថ្ងៃនេះលោកអ្នកធ្វើអ្វីក៏ដោយតែងតែភ្លឺថ្លានិងជួបតែសេចក្តីសោមនស្សច្រើនលោកអ្នកអាចសម្រុកការងារបានហើយពីព្រោះថាផលជាផ្លែផ្កាហុចមកវិញគួរជាទីកក់ក្តៅចំណែកបើជាអ្នកប្រកបមុខរបររកស៊ីជួញដូរតែងតែអាចទាក់ទាញអតិថិជនចាស់ថ្មីឲ្យចូលមកបានគួរជាទីពេញចិត្តនិងជាពិសេសបើចង់ផ្លាស់ប្ដូរមុខរបរថ្មីតែងតែអាចសមដូចប្រកបជានិច្ចសម្រាប់ការធ្វើដំណើរទីជិតឆ្ងាយមានភាពសក្ដំទាំងពេលទៅនិងពេលត្រឡប់មកវិញរីឯសេចក្តីស្នេហាកំឡោះក្រមុំមានភាពផ្អែមល្ហែមនិងមានការចម្រើនលូតលាស់ទៅមុខជានិច្ចសម្រាប់អលងអ្នកដែលកើតឆ្នាំថោះទន្សាយមាសមានបារមីដែលជាមានអំណាចមានមនុស្សជួយជ្រោមជ្រែងសម្រាប់ការងារតូចធំដើម្បីឲ្យអនាគតខ្លាចជាអ្នកមានទ្រព្យស្ដុកស្ដំម៉ោងនំលៀបសំណាងគឺម៉ោង6ព្រឹកដល់ម៉ោង9យប់
ពណ៌នំលេបសំណាងគឺពណ៌ផ្ទៃមេឃនិងពណ៌ផ្កាឈូកលេខនំលេបសំណាងគឺលេខ45និងលេខ66សូមខមមិនលេខ989យកសម្បត្តិមហាសទ្ធិមានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមភ្លាមទំនេយទីឆត់បំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសទ្ធិមានលៀបមានជីមានលុយចូលហូរហៀចំពោះឆ្នាំថោះក្នុងថ្ងៃនេះទោះលោកអ្នកប្រកបកិច្ចការងារអ្វីក៏ដោយក៏អាចចាប់ផ្ដើមពេញដៃពេញជើងបានហើយចំពោះបញ្ហាការងារប្រកាសនិងសុខភាពមិនចោតជាបញ្ហាទេនិងបើមានការឈ្មោះឈ្មោះតែងតែជួបសេចក្តីសម្រេចដោយក៏បំណងចំពោះអ្នកប្រកបមុខរបររកស៊ីជួញដូរវិញជួបការលំបាកក្នុងការរកផលចំណូលបន្តិចព្រោះតែមានការប្រជែងគ្នាច្រើនហើយជាពិសេសប្រយ័ត្នប្រយែងមានចំនួនវិវាទព្រោះតែការដណ្ដើមអតិថិជនគ្នាបញ្ហាសម្ព័ន្ធស្នេហាប្រុសស្រីមានភាពផុយស្រួយចំនួនវិវាទណាស់ហើយបើចេះអត់ឱនឲ្យគ្នាខ្លះទើបអាចគេចផុតពីរឿងរ៉ាវចម្រុងចម្រាស់ទៅរួចសម្រាប់អលងអ្នកដែលកើតឆ្នាំរោងពោះអ្នកក្រេតមន្ត្រីចិញ្ចឹមធ្វើអ្វីមួយតែងតែមានគំនិតជ្រះថ្លាប្រាថ្នាអ្វីបានសម្រេចធ្វើការទូចធំតែងតែមានអ្នកគ្រប់គ្រងទំនុកបំរុងសពគ្រប់បែបយ៉ាងសម្រាប់ម៉ោងនំលេបសំណាងគឺម៉ោង7ព្រឹកដល់ម៉ោង9យប់ពណ៌នំលេបសំណាងគឺពណ៌សនិងពណ៌ខៀវលេខនំលេបសំណាងគឺលេខ52និងលេខ96សូមខមមិនលេខ777យកលេបសម្បត្តិអុកញ៉ាមានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមភ្លាមទំនេយទីឆត់បំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសទ្ធិមានលេបមានជ័យមានលុយចូលហោហៀចំពោះឆ្នាំរោងនៅថ្ងៃនេះបើទោះធ្វើអ្វីក៏ដោយតែងតែមានការជឿនលឿនគួរសមម្លោះហើយរាល់កិច្ចការងារបើសម្រុកធ្វើតែងតែបានជោគជ័យត្រឡប់មកវិញសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរឃើញថាទាំងការជួញទីជិតឆ្ងាយមានភាពលំនឹងល្អពោលគឺមិនមានអ្វីប្រែប្រួលដូចជាទីគាត់សំគាល់ទេគឺដូចសមមួយដងសម្រាប់ការធ្វើដំណើរទីជិតឆ្ងាយមានភាពប្រទាំងប្រទៅនិងបញ្ហារត់ចោលច្រើនក៏បីមានការប្រុងប្រយ័ត្នប្រយែងរីឯសេចក្តីស្នេហាប្រុសស្រីតែងតែមានគ្រឿងរ៉ាវរកំរកោសចូលមកកកោផ្លូវចិត្តធ្វើឲ្យកើតការប្រទាំងប្រទៅគ្នាច្រើនសម្រាប់អលងអ្នកដែលកើតឆ្នាំម្សាញ់ពស់ទេវតាចិញ្ចឹមមានលៀបមានជ័យមានមនុស្សជាច្រើននាំគ្នាស្រឡាញ់រាប់អានសាទរម៉ោងនាំលៀបសំណាងគឺម៉ោង5ព្រឹកដល់ម៉ោង7យប់ពណ៌នំលេបសំណាងគឺពណ៌លឿងនិងពណ៌ក្រហមលេខនំលេបសំណាងគឺលេខ69និងលេខ98សូមខមមិនលេខ198យកលេបសម្បត្តិអភិជនលុយរយលានមានបារមីស័ក្តិសិទ្ធិណាស់សេះចេញភ្លាមៗទំនាយទីឆត់បំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសទ្ធិមានលេបមានជីមានលុយចូលហោហៀសម្រាប់ឆ្នាំម្សាញ់សម្រាប់ការប្រកបការងារសពគ្រប់បែបយ៉ាងបើទោះបីជួបការលំបាកលំបិននិងត្រូវការពេលវេលាក្តីតែក៏អាចទទួលបានលទ្ធផលល្អជានិច្ចសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរបើលោកអ្នកចង់បើកមុខរបររកស៊ីថ្មីឬផ្លាស់ប្តូរទីកន្លែងរកស៊ីតែងតែផ្ដល់ផលល្អមកវិញជានិច្ចឬអាចសម្ពន្ធស្នេហាកំឡោះក្រមុំបើមានណាត់ជួបគូស្នេហ៍ឬចង់សាសងអ្វីមួយតែងតែមានភាពផ្អែមល្ហែមនិងស្រស់ស្រាយចំពោះគ្នាប្រពៃសម្រាប់អលងអ្នកដែលកើតឆ្នាំមមីសេះមេតបចិញ្ចឹមនំលេបនំជ័យនំសុភមង្គលប្រាថ្នាអ្វីបានសម្រេចហើយអនាគតខ្លះជាអ្នកមានទ្រព្យស្តុកស្ដំម៉ោងនំលេបសំណាងគឺម៉ោង4ព្រឹកដល់ម៉ោង7យប់ពណ៌នំលេបសំណាងគឺពណ៌បៃតងនិងពណ៌ក្រហមលេខនំលេបសំណាងគឺលេខ22និងលេខ64សូមខមមិនលេខ168យកលេបសម្បត្តិទេវតាទ្រពមានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមៗទំនាយទីឆត់បំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសទ្ធិមានលេបមានជ័យមានលុយចូលហោហៀចំពោះឆ្នាំមមីក្នុងថ្ងៃនេះមានជោគមានសេរីហើយបើទោះបីធ្វើអ្វីក៏ដោយតែងតែមានការរីកលូតលាស់និងមានជោគមានជ័យគួរសមសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរវិញមានការប្រជែងគ្នាច្រើននិងជាពិសេសមានការប្រទែងប្រទើសជាមួយអ្នកមានមុខរបរដូចគ្នាហេតុនេះក៏បីមានការបើកចិត្តឲ្យទូលាយបន្តិចទៅគ្មានរឿងរ៉ាវចម្រូងចម្រាសចូលមកក្នុងខ្លួនបានសម្រាប់ការធ្វើដំណើរទីជិតឆ្ងាយជួបភាព
សុខដុមទាំងពេលទៅនិងពេលត្រឡប់មកវិញរីឯបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំមានការជឿនលឿនទៅមុខនិងមានភាពផ្អែមល្ហែមចំពោះគ្នាប្រពៃសម្រាប់អរលោកអ្នកដែលកើតឆ្នាំមមែពពែមេះមានបារមីដែលជាឈ្នះអមេសត្រូវប្រាថ្នាអ្វីតែងតែបានសម្រេចនឹងអនាគតខ្លាយជាសិទ្ធិគេហបដីឬក៏អ្នកមានជន់ខ្ពស់សម្រាប់ម៉ោងនំលៀបសំណាងគឺម៉ោង5ព្រឹកដល់ម៉ោង8យប់ពណ៌នំលៀបសំណាងគឺពណ៌សនិងពណ៌លឿងលេខនំលៀបសំណាងគឺលេខ46និងលេខ59សូមខមមិនលេខ168យកលៀបសម្បត្តិអ្នកមានជន់ខ្ពស់មានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមៗទំនេតីឆុតបំផុតនឹងមានសំណាងល្អនឹងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចូលហោហៀចំពោះឆ្នាំមមេនៅថ្ងៃនេះផ្ដល់ផលល្អសម្រាប់ការទំនាក់ទំនងឬរៀបចំពិធីអ្វីមួយផងចំពោះអ្នកប្រកបមុខរបររកស៊ីជួញដូរវិញបើលោកអ្នកចង់បើកហាងថ្មីឬផ្លាស់ប្ដូរមុខរបរថ្មីជាឱកាសល្អប្រពៃមួយដែរព្រោះអាចមានការជឿនលឿនសពគ្រប់បែបយ៉ាងសម្រាប់ការធ្វើដំណើរទីជិតឆ្ងាយជួបភាពសក្តំទាំងពេលទៅនិងពេលត្រឡប់មកវិញរីឯសេចក្តីស្នេហាប្រស្រីមានភាពស្រស់ស្រាយនិងផ្អែមល្ហែមគួរជាទីកក់ក្ដៅជានិច្ចសម្រាប់អរលោកអ្នកដែលកើតឆ្នាំវកស្វាមន្ត្រីចិញ្ចឹមនាំលាបនាំជ័យនាំសុភមង្គលប្រាថ្នាឲ្យបានសម្រេចហើយអនាគតខ្លាចជាអ្នកមានទ្រព្យស្ដុកស្ដម្ភម៉ោងនាំលាបសំណាងគឺម៉ោង5ព្រឹកដល់ម៉ោង8យប់ពណ៌នំលៀបសំណាងគឺពណ៌ខ្មៅនិងពណ៌ស្វាយលេខនំលៀបសំណាងគឺលេខ29និងលេខ69សូមខមមិនលេខ666យកលៀបសម្បត្តិមហាសំពើលួងមានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមៗទំនេតីឆុតបំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសទ្ធិមានលៀបមានជ័យមានលុយចូលហោហៀសម្រាប់ឆ្នាំវកនៅថ្ងៃនេះបើលោកអ្នកធ្វើអ្វីកុំរងចាំយូរពេកពីព្រោះថាផលជាផ្លែផ្កាតែងតែហូចមកវិញជានិច្ចសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរវិញដោយសារដួងរះសីងើបឡើងខ្ពស់ដូចនេះទោះជួញទីជិតឆ្ងាយលោកអ្នកអាចរកផលកំរៃហូចចូលមួយមួយក្រនបំពេញបំពង់ផងដែរសម្រាប់ការធ្វើដំណើរទីជិតឆ្ងាយមានភាពសក្តំទាំងពេលទៅនិងពេលត្រឡប់មកវិញរីឯបញ្ហាសម្ព័ន្ធស្នេហាកំឡោះក្រមុំមានភាពស្រស់ស្រាយនិងផ្អែមល្ហែមល្អចំពោះគ្នាប្រពៃណាស់សម្រាប់អរលោកអ្នកដែលកើតឆ្នាំរកាមន់មេប្រាក់នំលៀបនំជ័យអុកញ៉ាចិញ្ចឹមមានសំណាងល្អឈ្នះអមេសត្រូវប្រាថ្នាໄວបានសម្រេចហើយអនាគតខ្លាចជាអ្នកមានជន់ខ្ពស់សម្រាប់ម៉ោងនំលៀបសំណាងគឺម៉ោង6ព្រឹកដល់ម៉ោង7យប់ពណ៌នំលៀបសំណាងគឺពណ៌ក្រហមនិងពណ៌សលេខនំលៀបសំណាងគឺលេខ11និងលេខ69សូមខមមិនលេខ868យកលៀបសម្បត្តិអ្នកមានជន់ខ្ពស់មានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមៗទំនេតីឆុតបំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសទ្ធិមានលៀបមានជ័យមានលុយចូលហោហៀចំពោះឆ្នាំរកានៅថ្ងៃនេះមិនផ្ដល់ផលល្អសម្រាប់អស់លោកអ្នកក្នុងការប្រកបកិច្ចការងារណាដែលសំខាន់ពេកឡើយពីព្រោះថាផលអាក្រក់នោះឃើញថាងាយកើតឡើងចំពោះមុខផងសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរបើទោះបីលោកអ្នកជួញទីជិតឆ្ងាយមិនថាផ្លូវកោកផ្លូវទឹកដីទោះចំណូលមិនច្រើនតែក៏មានភាពសក្ដំល្អសម្រាប់ការធ្វើដំណើរទីជិតឆ្ងាយពេលទៅមានសុវត្ថិភាពគួរសមតែពេលត្រឡប់មកវិញក៏បីមានការប្រងប្រយ័ត្នប្រយែងរីឯសេចក្តីស្នេហាកំឡោះក្រមុំជួនកាលត្រូវរូវជួនកាលរកកម្មចិត្តមិនសូវទៀងទាត់នោះឡើយសម្រាប់អរលោកអ្នកដែលកើតឆ្នាំចសំណក់នំលៀបអូប្រាចិញ្ចឹមមានសំណាងល្អឈ្នះអមេសត្រូវប្រាថ្នាໄວបានសម្រេចនឹងអនាគតខ្លាយជាសិទ្ធិគេហបដីឬក៏អ្នកមានជន់ខ្ពស់សម្រាប់ម៉ោងនំលៀបសំណាងគឺម៉ោង5ព្រឹកដល់ម៉ោង7យប់ពណ៌នំលៀបសំណាងគឺពណ៌លឿងនិងពណ៌ក្រហមលេខនំលៀបសំណាងគឺលេខ58និងលេខ68សូមខមមិនលេខ888យកលៀបសម្បត្តិអ្នកមានជន់ខ្ពស់មានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមៗទំនេតីឆុតបំផុតនិងមានសំណាងល្អប្រទានសម្បត្តិមហាសទ្ធិមានលៀបមានជ័យមានលុយចូលហោហៀសម្រាប់ឆ្នាំចក្នុងថ្ងៃនេះមានជោគមានសេរីហើយបើទោះបីធ្វើអ្វីក៏
ដោយតែងតែមានការរីកលូតលាស់និងមានជោគមានជ័យគួរសមសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរមានការប្រជែងគ្នាច្រើនជាពិសេសមានការប្រទឹងប្រទើសជាមួយអ្នកមានមុខរបរដូចគ្នាហេតុនេះក៏បីមានការប្រុងប្រយ័ត្នប្រយែងនិងបើកចិត្តឲ្យបានទូលាយបន្តិចទៅរឿងរ៉ាវចម្រូងចម្រាសមិនអាចកើតឡើងសម្រាប់ការធ្វើដំណើរទីជិតឆ្ងាយមានភាពសក្ដំល្អទាំងពេលទៅនិងពេលត្រឡប់មកវិញរីឯបញ្ហាក្តីស្នេហាកំឡោះក្រមុំមានការជឿលឿនទៅមុខនិងផ្អែមល្ហែមល្អចំពោះគ្នាប្រពៃសម្រាប់អរលោកអ្នកដែលកើតឆ្នាំកុលជ្រូកនំលៀបនំជីនំសុភមង្គលប្រាថ្នាໄວបានសម្រេចហើយអនាគតខ្លាចជាអ្នកមានទ្រព្យស្ដុកស្ដំម៉ោងនំលៀបសំណាងគឺម៉ោង4ព្រឹកដល់ម៉ោង7ល្ងាចពណ៌នំលៀបសំណាងគឺពណ៌ផ្កាឈូកនិងពណ៌លឿងលេខនំលៀបសំណាងគឺលេខ98និង86សូមខមមិនលេខ899យកលៀបសម្បត្តិទេវតាទ្រពមានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមៗទំនាយទាយឆុតបំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចូលហោហៀចំពោះឆ្នាំកុលនៅថ្ងៃនេះការប្រកបការងារជឿនលឿនច្រើនផ្នែកក្នុងនេះមិនថាជារឿងការងារប្រកាសឬក៏រឿងផ្ទាល់ខ្លួននោះទេសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរវិញមានភាពរលូនល្អទៅមុខនិងបើមានការរកប្រាក់កម្រៃទៀតសោតក៏ក្រំបើជាងមុនផងដែរសម្រាប់ការធ្វើដំណើរទីជិតឆ្ងាយមានភាពសក្ដំទាំងពេលទៅនិងពេលត្រឡប់មកវិញរីឯសម្ព័ន្ធស្នេហាកំឡោះក្រមុំឬមេម៉ាយពោះម៉ាយក្ដីជួបរឿងការយល់ខុសនិងមានភាពប្រយ័យប្រច័ណ្ឌកំពុងចូលលោកលុយច្រើនដូចនេះត្រូវកាត់បន្ថយការបង្កជំនួសវិវាទចេញពីខ្លួនខ្លះទៅប្រសើរបានចំពោះជោគជ័យតារាសីប្រចាំឆ្នាំទាំង12ខ្ញុំបានក៏សូមបញ្ជប់ត្រឹមតែប៉ុណ្ណេះជាចុងក្រោយប្រសិនបើមានពាក្យលើសលួសខ្វះខាតត្រង់ប្រការណាមួយសូមពុកម៉ែបងប្អូនជួយអធិស្ឋានដល់រូបខ្ញុំបាត់ផងហើយខ្ញុំបានក៏សូមជូនពរដល់ពុកម៉ែបងប្អូនក្នុងការធ្វើដំណើរទីជិតឆ្ងាយសូមឲ្យប្រកបទៅដោយសុខសវត្ថិភាពទាំងពេលទៅនិងពេលត្រឡប់មកវិញហើយខ្ញុំបានក៏សូមអរគុណនិងសូមជម្រាបលា